សម្រាប់ម្ហូបប្រមុខនេះបងប្អូនខ្ញុំជឿជាក់ថាបងប្អូនពិតជាចូលចិត្តជាច្រើនតែម្ដងជាពិសេសនោះក៏មានរសជាតិឈ្ងុយឆ្ងាញ់ហើយចូលក្នុងកម្មវិធីអីបានទាំងអស់ឥឡូវមកមើលវិធីធ្វើទាំងអស់គ្នាជាដំបូងឡើងខ្ញុំក៏មានជើងមាន់ចំនួន3គីឡូសម្រាប់ធ្វើម្ហូបថ្ងៃនេះបងប្អូនណាយើងមកកាប់កច្រាំលាងទឹកឲ្យស្អាតអាសាហើយយើងមកកាប់កញ្ចក់ជើងកញ្ចក់អីវាអស់ចឹងមកណាចុងកញ្ចក់យើងត្រូវកាប់ឲ្យអស់មកហើយតែមកយើងចង់កាត់ជា2ទៀតក៏បានយើងចង់ដាក់ទាំងវែងក៏បានដែរសម្រាប់ម្ហូបប្រមុខនេះប្រាប់ម្ហូបនេះដែរបងប្អូនហើយវាបានជាមួយអាជាពិតជាអែមណាហើយនេះដំបូងឡើងក៏ដាក់ទាំងមូលខ្លះក៏ខ្លះចឹងមកសម្រាប់អ្នកណាក៏ចូលចិត្តវែងហូបទាំងវែងអ្នកខ្លះចូលចិត្តហូបខ្លីហូបទាំងខ្លីមកអញ្ចឹងណានេះគ្រឿងផ្សំមានលង្កុលក្រៃរំដេងយើងហ្នឹងតែអត់ទេគល់ក្រៃថ្ងៃនេះគឺធ្វើម្ហូបច្រើនមុខអញ្ចឹងក៏មានគល់ក្រៃច្រើនដែរអញ្ចឹងណាហើយម្ហូបនេះដែរខ្ញុំធ្វើសម្រាប់បងអងគាត់មកផ្ទះជួបជុំអញ្ចឹងក៏ខ្លែមខ្លះអីចឹងធ្វើឲ្យគេខ្លែមតម្រាន់ពោះសិនទៅអញ្ចឹងណាមកធ្វើការបកខ្ទឹមបងអូនណាគឺដំខ្ទឹមឲ្យបែកបកហើយកញ្ច្រាំវាឲ្យខ្ទេចមកដើម្បីយកទៅបំពងដើម្បីធ្វើម្ហូបប្រមុខនេះអញ្ចឹងដាក់ខ្ទឹមឲ្យរៀងច្រើនតិចកាន់តែឈ្ងុយកាន់តែឆ្ងាញ់ឥឡូវមើលគ្រឿងផ្សំចាននេះបងប្អូនណាគឺមានម្សៅល្មីតផ្កាច័ន្ទដែលហៅថាស្ដក់ដល់ស្លការីដាក់តិចបានហើយបងប្អូនដាក់តិចបានហើយនេះបែរជាគ្រឿងផ្សំរបស់ខ្ញុំដែលធ្លាប់បង្ហាញបងប្អូនណាគ្រឿងឆាចាក់តែមកវែកទៅគឺឆ្ងាញ់បាត់ទៅហើយអញ្ចឹងហើយជើងមាន់របស់យើងនេះក៏កច្រាំរួចជាស្រេចហើយយើងធ្វើការដាំទឹកបងប្អូនណាដាំទឹកស្រស់បន្តិចសិនណាអញ្ចឹងដល់ពេលទឹកយើងពុះយើងស្រោសមកសបកហើយចាំយើងស្រង់វិញដើម្បីឲ្យកាត់ជាតិឆ្អាបហើយវាបាត់ក្លិនដូចមានថ្នាំមានអីចឹងយើងដាក់អំបិលបន្តិចដែរអញ្ចឹងណាជើងមាន់នេះគឺជើងមាន់ទិញពីផ្សារអញ្ចឹងខ្លៃមានជាតិគីមីជាតិអីយើងសម្រះចោលភាសាអញ្ចឹងទៅបងអូនណាហើយតមកយើងក៏ដាក់មាន់ចូលមកស្ងោរបន្តិចហើយចាំយើងស្រង់ទៅទុកវិញអញ្ចឹងដើម្បីធ្វើអញ្ចឹងឲ្យម្ហូបយើងកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ពេលដែលញ៉ាំទៅស្និទ្ធមាត់មែនតែនតែម្ដងឥឡូវមាន់យើងចាក់ទាំងអស់តែម្ដងមកហើយគឺចំនួន3គីឡូគឺមួយឆ្នាំងបឹបតែម្ដងហើយបងអូនហើយថ្ងៃនេះក៏មានផ្ទះបាយដែលស្អាតដែរថ្ងៃនេះរាល់ដងធ្វើផ្ទះឈើផ្ទះអីដីអញ្ចឹងថ្ងៃនេះបាទធ្វើផ្ទះថ្មម្ដងហើយណាផ្ទះម៉ែថ្ងៃនេះមកធ្វើម្ហូបផ្ទះម៉ែតែម្ដងធ្វើផ្ទះខ្លួនឯងផ្ទះអានៀបផ្ទះឈើអញ្ចឹងមើលទៅមិនសូវស្អាតទេតែច្រានបាយអីចឹងបានចេះអីមើលជាស្រស់ស្អាតមែនតើឥឡូវវ៉ែអារម្មណ៍មកធ្វើម្ហូបយើងវិញឥឡូវយើងស្រុះបានស្លោកប៉ុណ្ណឹងហើយយើងក៏ស្រង់វាដាក់កញ្ច្រែងមកយើងលាងទឹកវាឲ្យស្អាតមកម្សាឲ្យស្អាតឲ្យលែងមានស្អិតចឹងយើងចាក់ត្រឡប់ឲ្យមាន់យើងឲ្យសប់មកជើងមាន់ហ្នឹងបងអូនណាគឺឲ្យឆ្អិនសប់មកបងអូនចូលមើលហើយកុំភ្លេចឲ្យបេះដូងចែនធីម្នាក់មួយផងណាសុំតែបេះដូងម្នាក់មួយបានហើយខុំមិនល្អជាក្រៅវីដេអូនេះទេកាន់តែល្អមែនតែម្ដងផ្សេងបងអូនថ្មីដែលចូលមកជួយ like និង share ហៅថា Subscribe Channel YouTube ឬក៏ចុចសញ្ញាកណ្ដឹងដើម្បីមើលវីដេអូថ្មីបន្តទៀតផងណាចាចាត់ទុកជាចំណេះដឹងមុខម្ហូបនេះដើម្បីក្មេងជំនាន់ក្រោយផងបងប្អូន share ម្នាក់មួយក៏ចាត់ទុកថាបងប្អូនជួយគ្រប់គ្រងម្ហូបខ្មែររបស់យើងផងណាដែរឲ្យចេះហូបតគ្នាចេះធ្វើតគ្នាឥឡូវយើងធ្វើការចាក់ជើងមាន់របស់យើងមកកន្លែងលាងទឹកបងអូនណាយើងត្រូវលាងទឹកទាំងក្តៅហ្នឹងលាងឲ្យអស់ជាតិរំអិលដែលយើងស្ងោរអីចឹងទៅណាយើងធ្វើការបន្តទៀតអញ្ចឹងយើងគ្រាន់តែស្រុះមកល្មមឯងមកស្លោកទេបងប្អូនឲ្យស្រុះឆ្អិនទេណាធ្វើការលាងឲ្យស្អាតមកបងប្អូនហើយធ្វើបែបហ្នឹងធ្វើឲ្យយើងញ៉ាំទៅស្និទ្ធមាត់មែនតែម្ដងអត់មានធុំក្លិនឆ្អេះឆ្អាបអីទេពិសេសមកជាតិគីមីយើងលាងចឹងទៅវាអស់ចឹងតែម្ដងពួកយើងស្រុះឆ្អិនងាប់មេរោគអស់ហើយភាសាអញ្ចឹងវាអត់នឹងទឹកស្លោយើងទៀតទេអញ្ចឹងឥឡូវធ្វើការប៉ណ្ណឹងបានហើយអញ្ចឹងយើងដើរមកធ្វើគ្រឿងវិញម្ដងបងអូនណាចឹងលាងបានប៉ុណ្ណេះហើយថាមកថាស្អាតហើយអញ្ចឹងបានលាងស្រួលលាងរៀងយូរបន្តិចឲ្យសាមានប្រដាប់គេលាងស្រួលអញ្ចឹងបងអូនដូចតែឃើញស្រាប់អញ្ចឹងណាកន្លែងផ្ទះថ្មីតែចក្រានថ្មីចឹងធ្វើការកូរគ្រឿងវិញម្ដងបងអូនណាបែកកុំឲ្យតលាន់ខ្លាញ់បងប្អូនត្រូវដាក់ស្ករត្នោតបងអូនណាមិនបាច់ប្រេងឆាក៏បានដែរអញ្ចឹងណាសម្រាប់ធ្វើមាន់ដុតទឹកឃ្មុំថ្ងៃនេះរបៀបតែខដែរបងប្អូនគាត់ថាយើងដាក់រសជាតិទឹកឃ្មុំអញ្ចឹងណាឲ្យកើនរសជាតិកាន់តែឆ្ងាញ់អញ្ចឹងឥឡូវយើងត្រូវការដាក់ស្ករត្នោតបងប្អូនណាសម្រាប់ម្ហូបមុខនេះត្រូវដាក់ស្ករត្នោតបងប្អូនគ្មានស្ករត្នោតស្ករសក៏បានគាត់ថាស្ករសមិនសូវមានរសជាតិឆ្ងាញ់ដូចស្ករត្នោតទេឥឡូវយើងធ្វើការដាក់ស្ករត្នោតចំនួន1វែកបាយបងប្អូនឲ្យវែកធំហ្នឹងបានត្រូវគ្រឿងរបស់យើងជើងមាន់នោះក៏វាច្រើនដែរអញ្ចឹងយើងធ្វើបរិមាណច្រើនតាមច្រើនតិចតាមតិចតែបងប្អូនចង់បានដែររសជាតិសាប់ប្រៃតាមក្រោយអញ្ចឹងណាយើងត្រូវការកូរស្ករឲ្យរលាយមកឲ្យរលាយគ្រឿងមកឲ្យវាពងឲ្យចូលតែរបៀបជើងក្រងតិចហើយបានសាច់
dương là chẳng á dương câu cho ta lê ở mà chẳng ở bài bên máu dương đã kêu câu tại mặt đòn bọn nó cứ đặt tầm xó câu cho mùi score thao bọn nó cứ chui từ kia đây mình pong của bà này bọn nó pong nằm tại loan khai như thế dương là biết dương kho dương ấy dương hồng bàn chân nên là bởi dương đã chiaประเภท คลันโจลเพลงชาโจลอะไรจังอ่ะปะทอยจิตคล้ายยังเธอคือแบบนั่งมองอ๋อนะคือช่วยด้วยเนี่ยยังเกาสกอร์ช่วยให้จีมวยนั่งตำซอนั่งจำยังด่าเครื่องมันต่อจังอ่ะตอนน่ะแจ้คลันปนังมาหลังช่วยเป็นพรมเราทานไปอันนั้นมองอ๋อนะมันคลันติดเต้อะไรมาดามด่าเครื่องมันต่อติดนะเรียงยืดมันติดป่วยเธอตายทอตายกำรามันดองกำราตายมาดองจดมาดองบัดจังอ่ะสู้ได้ยังเปรอะแกให้จังเวียงสู้ปะทอยเพลิงปะทายเพลิงตามนั่งในบองโอนเลยฮะก็โกยังด่าเพลิงมาละโมไม่จังตื้อจะไปยังจังไปด่าตะไคร้ยังด่าเพลิงมาแฉวคลังแต่ยังถือปะประมาณจังมันสำลอยยังช่างจังอ่ะเธอกาดับกาจันน่ะเครื่องกะรีเยิงอ่ะนะเครื่องโดยจะหากับยมจึงสกายบางโอนนะคะกาจันยมหาแต่จังไอ้บางโอนหาไอ้เซ้งตามบางโอนได้หาตามจะนองจะโนจ้ะแล้วด่าคนละไกรดมแดงด่ารมลิงโจเคลียมาเอาช่วยมาบางโอนคือจะโจแต่งอ่อนจังมาจานมันนี่บางโอนได้โกให้อย่างด่าเพลิงด่าไอ้มอคลันหลังช่วยเป็นพรมตายมาดองให้สำหรับหอบบกนี่แล้วยังเธอกาดะเรื่องชาหรือว่ายมได้ขึ้นมาซาบางหายบองโอนะคือดะตาบันนังเมาคือโอเคบาดตือหาวอย่างจังรู้เจ็ดช่างนะบองโอในที่มันบานบางหายบองโอนปีหรือปีเก่าเครื่องนั่งตกอ่อยบองโอนเมื่อแล้วดะเครื่องกรีขนมเครื่องกรีนึงมากระจอบนั่งได้นั่นคือเครื่องประหลาดใส่พ้องคือสำหรับสโลกรีเราไอ้พ้องเครื่องกรีตกตานั่งนะบองโอนติงตามเต้าเมียนโลนะเลยนี่ยังดะตาบันนังว่ายังโกเมาตะโกนเพลิงกระทอยไปทายตามแบบบองปอนจะน้องจะโน่ได้ทับเพลิงรำสเตอร์อย่างได้คลังได้ไปสโลโมจังได้เสียฮะอะไรยังโกเอาช่วยช่วยปนังฮะยังด่าเครื่องไปทายติดบองน้องเราเครื่องด่าหาวแต่นะปันแต่เอายังเอารมลิงเอาไปช่วยกูจะใครจะมือดำได้เอาโจเจ็ดสั้นcòn là phần năng mắtช่วยบัดให้บางโอในให้นั่งยังละแต่ได้หลักโครจากไอ้ได้หลักโดยซอยบางโอนะแล้วยังโกตลอดบ้านปนัยหายังรอเครื่องด่าติดบางโอนะมันตอนออกแต่เครื่องบ่ยังนี่คือเจี๊ยบเจงจีมวยนั่งบอลมันติดด่าโจเคลียนะปันแต่บิเจงยังด่าเรียงเจนเจงยังด่าเรียงเจนมันติดมาให้บอลมันติดสันบ้านได้แต่ด่าโจเคลียมือตั้งเคยหาชราได้มาจ่ามาโกนจานตุ้ยมันนี้นนหมดเวทบายโตใจมันชมได้บางโอมันตายเครื่องchương mònยังเจริญได้จังอย่างละตามเลยตามเครื่องตามนั่งแต่นะยังchươngมอนยังเพื่อวิธีแบบนั่งบอกเอาหน่อยยำใบกับบ้านจะมือเจ๊กดเติร์ได้ฮอบเล่นกับบ้านเนี่ยกรุบหมกรูเจ็ดตายมาดองสำหรับมาฮอบบอกหมกนี่นะบอกเอาแล้วตรึกการดำบอลมันติดนี่บอลปนในบอกเอานะคือด่าจะมือเนี้ยจับสันบานในบอลนั่งกับด่าเชิญไปบอกเอานะพวกยังเปล่าตักไตรเปล่าไอ้เด็กเต๋อใครเบียปลายเบียไอ้แบบปากกายแบบยังทั่วไอ้ละมอมtớiจะนกยังทำเครื่องกรอยจังวิสรูจังá tạiเครื่องบอnhóm nhóm lấy tới cứ là mồm tại mà đong nhà bạn tham thôi thì tế cứ thôi đen sạp là mồm tại mà đong học lên có trớ học mà chẹ của trời đai làเครื่องbao dương cho chết bên này há dương rồi chạ chương mòn dương để liền rồi hồi ní có chạ cho trò chẳng on chẳng máu tục tại tiết đòn mong sợ tật một hai nè ồn ôn chẳng sao chương mòn bánh plích bằng hai bông ôn bằng tịch đáy cứ miền đã cô là cái này là coi bằng tịch đáy bông ôn á cực đạo bay cắt cha phát là bây giờ hãy dừng xoong chanh chẳng ai bơ bật tê chân bánh kia đã nhây bằng con kia đòn đã nhây đã ngao cho mùi trắng tay giờ ấy đã trùm đầy trong việc khóc niên tình tụi đài cường nữa á lấy thưa ca họp mình tới thấy bạc mơ tới cứ pu kệ hay là từ nào mặt từ hai ai po cả lo cô từ lo hốt tôi tại cả hôm cho anh cha ở trăm giờ mà hộp chẳng cờ đặt tất các bông ôm anh này trôi chết lọ thầm nạp chương mòn bỏ dương á chương mòn bên đấy dương đãตะขมจำนวนปีสเปรียบายแบบโอ้นะเอาช่วยเครื่องตะขมเอาคลันหลังก็อบตายมาดองกรอนแต่ปุ๊กแกะมาแจนที่ไปโจสำเร็จมาคือโฮตะหมดเคลียนบายที่ได้บอกโอ้นะแล้วดักกลัวตำติดมากันแต่ช่วยไปแต่เบียพรมหลักตำมันติดเต๋อบอกโอ้นะแล้วกรอบมันติดเต๋อไปแต่บากมันคือสลบหลักตำคือจะอันปัดตือหาวจังอ่ะบอกโอ้นะดอลมองสะตักหมดหายจังมาหกมุกนี่บองโอนไอจะหกใบให้หกปานเจริญหกให้จังหกตีแต่บองโอนแล้วดอลมองพลุให้นะจ้า